បាទសូមគោរពនឹងជម្រាបសួរទៅដល់អស់លោកលោកស្រីនៅនៃកញ្ញានិងបងប្អូនទាំងអស់ដែលកំពុងតាមដានទស្សនាវីដេអូពីឆានែលរបស់ខាងខ្ញុំបាទថ្ងៃនេះខិតថាមានការប្រែប្រួលទៅលើអាកាសធាតុដោយក្រសួងធនធានទឹកនិងអូតូនីយមបានចេញសេចក្តីជូនដំណឹងស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកកម្ពស់ទឹកពីនិតឃើញនៅថ្ងៃទី15ខែសីហាឆ្នាំ2023តាមបណ្ដាស្ថានីយជលសាស្ត្រទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់7.
17.19 ម៉ែត្រធៀបនឹងម្សិលមិញ 17.24 ម៉ែត្រចុះ 0.05 ម៉ែត្រកម្រិតប្រកាសអាសន្ន22 ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់ 10.86 ម៉ែត្រធៀបនឹងម្សិលមិញ 10.92 ម៉ែត្រចុះ 0.06 ម៉ែត្រកម្រិតប្រកាសអាសន្ន 15.20 ម៉ែត្រទន្លេបាសាក់ចតមុខទឹកមានកម្ពស់ 6.57 ម៉ែត្រធៀបនឹងម្សិលមិញ 6.57 ម៉ែត្រស្មើនឹងម្សិលមិញកម្រិតប្រកាសអាសន្ន 10.50 ម៉ែត្រទន្លេមេគង្គអ្នកលឿងទឹកមានកម្ពស់ 4.61 ម៉ែត្រធៀបនឹងម្សិលមិញ 4.59 ម៉ែត្រឡើង 0.02 ម៉ែត្រកម្រិតប្រកាសអាសន្ន 7.50 ម៉ែត្រទន្លេបាសាក់កោះខែទឹកមានកម្ពស់ 5.97 ម៉ែត្រធៀបនឹងម្សិលមិញ 5.99 ម៉ែត្រចុះ 0.02 ម៉ែត្រកម្រិតប្រកាសអាសន្ន 7.90 ម៉ែត្រទន្លេសាបព្រែកក្តាមទឹកមានកម្ពស់ 5.42 ម៉ែត្រធៀបនឹងម្សិលមិញ 5.43 ម៉ែត្រចុះ 0.01 ម៉ែត្រកម្រិតប្រកាសអាសន្ន 9.50 ម៉ែត្របឹងទន្លេសាបកំពង់ហ្លួងទឹកមានកម្ពស់ 3.70 ម៉ែត្រធៀបនឹងម្សិលមិញ 3.65 ម៉ែត្រឡើង 0.05 ម៉ែត្រទាំងនេះជាការផ្ដល់ជូនរបស់ក្រសួងធនធានទឹកនៅឧត្តរយមស្ដីពីប្រតិបត្តិព័ត៌មាននិងការព្យាករណ៍កម្ពស់ទឹកថ្ងៃទី18ខែសីហាឆ្នាំ2023តាមបណ្ដាស្ថានីយ៍ជលសាស្ត្រសូមបងប្អូនដែលរស់នៅតាមតំបន់ដែលមានភ្លៀងធ្លាក់ទឹកជន់លិចសូមថែរក្សាសុខភាពនិងប្រុងប្រយ័ត្នចំពោះបាតុភូតធម្មជាតិសូមកុំភ្លេចចុចទៅ Subscribe ឬចុចសញ្ញារូបកណ្ដឹងនិងទទួលបាននូវវីដេអូថ្មីៗបន្តបន្ទាប់ទៀតខណៈនេះខាងខ្ញុំបាទក៏សូមអរគុណនិងសូមជម្រាបលា។